សួស្តីអតិថិជន New Star ទាំងអស់គ្នាថ្ងៃនេះក្រុមហ៊ុន New Star បានធ្វើការបញ្ចេញនៅប្រភេទបាស Speaker ចល័តជាច្រើនម៉ូដែលមកបន្ថែមទៀតសម្រាប់បំពេញទៅនឹងតម្រូវការរបស់អតិថិជនទាំងអស់គ្នាខ្ញុំបានមារ៉ាស្វាគមន៍មកកាន់វីដេអូ review ទៅលើផលិតផលថ្មីរបស់ក្រុមហ៊ុន New Star ដោយសប្តាហ៍ថ្ងៃនេះក្រុមហ៊ុន New Star គឺជាក្រុមហ៊ុនមួយដែលបានធ្វើការនាំចូលនិងចែកចាយនៅប្រភេទផលិតផលអេឡិចត្រូនិកជាច្រើនប្រភេទក៏ដូចជាកង់អាគុយអគ្គិសនីផងដែរតែសម្រាប់ថ្ងៃនេះគឺខ្ញុំសូមបង្ហាញតែផលិតផល Bass Speaker ចល័តមួយ model តែប៉ុណ្ណោះដើម្បីបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានស្គាល់និងដើម្បីបំពេញទៅតាមតម្រូវការក៏ដូចជាអ្នកដែលកំពុងតែស្វែងរកលើប្រភេទ Bass Speaker ចល័តដែលមានតម្លៃសមរម្យមានមុខងារកំសាន្តជាច្រើនមានគុណភាពសម្លេងល្អថែមទាំងមានការធានាច្បាស់លាស់ពីក្រុមហ៊ុនផ្ទាល់ផងដែរអញ្ចឹងនេះគឺជា Bass Speaker ចល័ត Portable NS5150 ដែលអ្នកនរគ្នាអាចធ្វើការចល័តទីតាំងបានយ៉ាងងាយស្រួលហាក់បីដូចជាវ៉ាលីដាក់សម្ភារៈមួយតែប៉ុណ្ណោះហើយ Speaker នេះគឺជាផលិតផលស្តង់ដារពីប្រទេសថៃមានបំពាក់មកជាមួយនឹងគុណភាពសម្លេងដល់ទៅកម្រិត 700 W ឯណោះដែលភ្ជាប់ជាមួយនឹង Speaker បញ្ចេញសម្លេងទំហំ4តឹងមានភ្ជាប់មកជាមួយនឹង Microphone Wireless VIP ចំនួន1គូជូនបន្ថែមទៀតដែលអនុញ្ញាតឲ្យលោកអ្នកទាំងអស់គ្នាអាចជាលេងកំសាន្តជាមួយគុណភាពសម្លេងយ៉ាងពិរោះសម្រាប់ Bass Speaker នេះតួខ្លួនរបស់វាធ្វើឡើងពីប្រភេទឈើនិងរុំព័ទ្ធជាមួយនឹងប៉ុងយ៉ាងក្រាស់ដែលស្ថិតនៅផ្នែកខាងក្នុងដែលវាជួយទប់និងបង្កើនសម្លេងរបស់វាឲ្យកាន់តែពិរោះបន្ថែមទៀតវាមានបំពាក់មកជាមួយនឹងមុខងារសម្រាប់ធ្វើការតភ្ជាប់ដូចជាការតភ្ជាប់តាមរយៈខ្សែ Analog Input និង Output Audio មុខងារ Bluetooth ដែលជាមុខងារងាយស្រួលក្នុងការតភ្ជាប់និងឆាប់រហ័សនិងអាចតភ្ជាប់បានរយៈចម្ងាយរហូតដល់ទៅ100ម៉ែត្របន្ថែមពីនេះយើងអាចធ្វើការប្រើប្រាស់ជាមួយនឹងរុន Memory Card ឬក៏រុន USB-C ក៏បានដែរជាពិសេសលោកអ្នកក៏អាចធ្វើការតភ្ជាប់បាសនេះទៅកាន់បាសមួយទៀតតាមរយៈខ្សែក៏បានឬតាមរយៈមុខងារ TWS ក៏បានដែរដែលវាអាចជួយបង្កើនសម្លេងបាសមួយនេះបញ្ចូលគ្នាឲ្យកាន់តែលឺពីរោះខ្លាំងបន្ថែមទៀតហើយវាក៏មានភ្ជាប់មកជាមួយនឹងរុនសម្រាប់ធ្វើការលេងភ្ជាប់ជាមួយនឹងហ្គីតាហើយមានភ្ជាប់មកជាមួយនឹងរុនមីក្រូហ្វូនប្រភេទខ្សែ Analog បន្ថែមចំនួន2ផងដែរចំណែកសម្រាប់ការសេរីទៅលើសម្លេងរបស់វាយើងអាចធ្វើការសេរី mode សម្លេងរបស់វាបានយ៉ាងងាយស្រួលជាមួយនឹងកងបង្វិលរបស់វាឬជាមួយនឹង remote control ដែលភ្ជាប់មកជាមួយស្រាប់ទៅតាមចំណង់ចំណូលចិត្តឬទៅតាមលក្ខខណ្ឌផ្សេងៗដែលជាតម្រូវការរបស់លោកអ្នកទាំងអស់គ្នាជាពិសេសមីក្រូហ្វូនរបស់វាក៏អាចធ្វើការតភ្ជាប់បានរយៈចម្ងាយបានឆ្ងាយរហូតដល់ទៅ100ម៉ែត្រឯណោះហើយបើនិយាយពីកម្លាំងថ្មរបស់វាវិញគឺកាន់តែពិសេសទៅទៀតដែលវាមានសមត្ថភាពអាចទ្រទ្រង់ការចាក់របស់លោកអ្នកទាំងអស់គ្នារហូតដល់ទៅរយៈពេល8ទៅ10ម៉ោងឯណោះនៅរាល់ការបញ្ចូលភ្លើងពេញម្ដងដូច្នេះហើយបាសមួយនេះវាពិតជាស័ក្តិសមជាមួយនឹងបងប្អូនទាំងអស់គ្នាដែលកំពុងតែមានតម្រូវការក៏ដូចជាអ្នកដែលកំពុងតែស្វែងរកនៅប្រភេទបាសចល័តដែលមានកម្លាំងសម្លេងបាសបុកបានល្អមិនងាយបែកសម្លេងបើទោះបីជាលោកអ្នកទាំងអស់គ្នាបើកអស់កម្រិតនៃបាសមួយនេះក៏សម្លេងរបស់វានៅតែពីរោះថែមទាំងមានការធានាច្បាស់លាស់ទៀតជាពិសេសងាយស្រួលក្នុងការតភ្ជាប់ប្រើប្រាស់បានយូរមកអាចស្ដាប់និងច្រៀងលេងកំសាន្តបានយ៉ាងច្រើនទម្រង់ទៅតាមទីកន្លែងក៏ដូចជាពេលវេលាមិនថាកម្មវិធីផ្សេងៗក៏ដូចជាកម្មវិធីគ្រួសារទូទធំនិងជាពិសេសសម្រាប់ក្រុមហ៊ុននិងបងបងដែលជា MC គឺពិតជាស័ក្តិសមមែនទែនអូខេអញ្ចឹងខ្ញុំនឹងមកតេស្តសម្លេងរបស់វាជូនដល់លោកអ្នកទាំងអស់គ្នាស្ដាប់ដើម្បីឲ្យដឹងកាន់តែច្បាស់ពី Bass New Star NS5150 នេះបន្ទាប់ពីបានដឹងពីមុខងាររូបរាងក៏ដូចជាការធ្វើតេស្តសម្លេងជូនដល់អ្នកទាំងអស់គ្នារួចតើលោកអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរសម្រាប់ Bass New Star មួយនេះហើយអាចទៅសេនៅខមមិនរបស់លោកអ្នកទាំងអស់គ្នានៅខាងក្រោមវីដេអូមួយនេះបានសម្រាប់មតិនិងតម្រូវការរបស់លោកអ្នកថាខ្ញុំនឹងព្យាយាមធ្វើការឆ្លើយតបទៅកាន់លោកអ្នកទាំងអស់គ្នាវិញអូសូមកុំភ្លេចណារង់ការជឿនៅផលិតផលរបស់ក្រុមហ៊ុន New Star សូមអ្នកទាំងអស់គ្នាកុំភ្លេចសួររកនៅបណ្ដានីដើម្បីបញ្ជាក់ថាជាអវ៉ាន់សុតដែលចេញពីក្រុមហ៊ុន 100% ម្យ៉ាងវិញទៀតលោកអ្នកទាំងអស់គ្នាក៏អាចមកធ្វើការតេស្តសាកល្បងនៅក្រុមហ៊ុន New Star
ាដោយផ្ទាល់ក៏បានជាមុនសិនមុននឹងសម្រាប់ចិត្តក្នុងការជាវនៅផលិតផលមួយនេះខ្ញុំនឹងដាក់អាស័យដ្ឋាននៅលើ description វីដេអូមួយនេះបាទអញ្ចឹងចុងក្រោយនេះសូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការទស្សនាពីវីដេអូ review នេះតាំងពីដើមមកខ្ញុំបាទម៉ារ៉ានឹងព្យាយាមធ្វើវីដេអូ review ពាក់ព័ន្ធជាមួយនឹងផលិតផលញូសាផ្សេងទៀតជូនដល់អ្នកទាំងអស់គ្នានៅវីដេអូក្រោយ